សួស្ដីមនុស្សល្អទាំងអស់គ្នាបាទជួបជាមួយខ្ញុំទៀតហើយអញ្ចឹងនៅថ្ងៃនេះគឺខ្ញុំនាំយកខ្សែភាពយន្តបែបផ្សងព្រេងនិងវេទមន្តដ៏អស្ចារ្យមួយមកធ្វើការសម្រាយសម្រាប់អ្នកទាំងអស់គ្នាអញ្ចឹងរឿងនេះគឺនិយាយអំពីក្មេងប្រុសម្នាក់ដែលគាត់នឹងគឺគេហៅថាត្រូវបានគេមើលងាយខ្លាំងមែនទែនប៉ុន្តែថ្ងៃមួយហ្នឹងក៏ស្រាប់តែគេជ្រើសរើសគាត់នឹងគឺជាអ្នកការពារព្រះច័ន្ទនេះដូចប្លែកមែនទែនបាទប៉ុន្តែគាត់អត់ចេះអ្វីទាំងអស់តាក់ទងព្រះច័ន្ទដូច្នេះបន្ទាប់ពីគាត់ខ្លាចទៅជាអ្នកគ្រប់គ្រងនឹងការពារព្រះច័ន្ទទៅក៏ស្រាប់តែមានរឿងកើតឡើងរញ៉េរញ៉ៃពេញភពទាំងមូលតែម្ដងដូច្នេះក៏មានការផ្សងព្រេងដើម្បីដោះស្រាយបញ្ហាជាច្រើនផងដែរអញ្ចឹងចង់ដឹងថាសាច់រឿងមួយនេះវាល្អមើលនឹងអាចកំបាំងនិយាយទៅកំ pl ែងកំដិតណានោះសូមតាមជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែមុននឹងចូលដល់សាច់រឿងខ្ញុំសង្ឃឹមថាគ្នាយើងមិនចិត្តអាក្រក់ជួយចុច Subscribe ម្នាក់មួយដើម្បីទទួលបានវីដេអូថ្មីៗតនចិត្តអញ្ចឹងកាលពីដំបូងឡើយនឹងភពផែនដីរបស់យើងគឺមានទម្រង់ងងឹតខ្លាំងមែនទែនតែម្ដងបន្ទាប់មកនឹងក៏មានអ្នកការពារម្នាក់គាត់នឹងមានធម៌ពលខ្លាំងអស្ចារ្យបានគប់ច្រវាក់យ៉ាងវែងនឹងតោងព្រះអាទិត្យមកក្បែរផែនដីរបស់យើងដូច្នេះវាក៏បង្កើតបានជារដូវនិងរុក្ខជាតិការរស់នៅដោយត្រឹមត្រូវមួយតែក្នុងកំឡុងពេលនោះផងដែរក៏មានអ្នកការពារព្រះច័ន្ទមួយដែរគាត់នឹងបានយកព្រះច័ន្ទចេញពីភពសុបិនដ៏អស្ចារ្យមួយហើយគាត់នឹងហើយក៏ជាអ្នកបង្កើតជីវិតនៅពេលរាត្រីផងដែរអ្វីដែលសំខាន់គឺពួកគាត់ជាអ្នកនាំក្តីស្រមៃមកឲ្យមនុស្សទូទៅអញ្ចឹងហើយព្រះច័ន្ទនិងព្រះអាទិត្យក៏បានធ្វើដំណើរជុំវិញភពផែនដីរបស់យើងយ៉ាងសមស្របដែលធ្វើឲ្យការរស់នៅរបស់មនុស្សមានភាពរីកចម្រើននិងល្អប្រសើរហើយស្រស់បំព្រងតែម្ដងឥឡូវនេះយើងកាត់មកដល់ពេលបច្ចុប្បន្នវិញអញ្ចឹងបុរសម្នាក់នេះគាត់មានឈ្មោះថាសូហ៊ូនអញ្ចឹងបន្តិចទៀតនេះសូហ៊ូននឹងត្រូវបានគេតែងតាំងជាអ្នកការពារព្រះអាទិត្យបន្តនិយាយទៅគាត់ទាំងសង្ហាទាំងខ្លាំងហើយនិយាយទៅមនុស្សនៅក្នុងតំបន់គាត់ហ្នឹងគឺស្រឡាញ់គាត់លងស្នេហ៍នឹងគាត់គប់គ្នាតែម្ដងហើយខ្ញុំចង់បញ្ជាក់ថាប្រជាជនលើភពនេះគឺមានទម្រង់ខុសៗគ្នាទាំងអស់គ្នាមិនមែនដូចជាមនុស្សយើងទេណាឥឡូវនេះយើងកាត់មកដល់តួស្រីម្នាក់ទៀតដែលនាងមានឈ្មោះថា Glim អញ្ចឹង Glim នាងមិនមែនជាសត្វនៅពេលយប់ឬហើយក៏មិនមែនជាសត្វនៅពេលថ្ងៃអញ្ចឹងបានសេចក្តីថានាងនៅចន្លោះពេលយប់និងពេលថ្ងៃបើសិនជានាងទៅពេលថ្ងៃនាងនឹងរលាយហើយបើនាងចូលទៅដល់ពេលយប់នាងនឹងកក់ទៅជាតកកអញ្ចឹង Glim និងឪពុករបស់នាងនឹងគឺអាចនៅបានចន្លោះគេហៅថាព្រះអាទិត្យនិងព្រះច័ន្ទនិយាយទៅគឺមានតែម្លប់ឯដែលនាងអាចចូលទៅបានតែនាងហ៊ានត្រូវថ្ងៃបន្តិចដឹងតែលាតែម្ដងអញ្ចឹងពេលនេះគឺនាងចង់ទៅមើលការតែងតាំងអ្នកការពារព្រះច័ន្ទនិងអ្នកការពារព្រះអាទិត្យនៅថ្ងៃស្អែកអញ្ចឹងនាងក៏បានដាក់ពន្លឺថ្ងៃធ្វើយ៉ាងណាក៏ដោយនឹងចាំងចូលខ្លួននាងឲ្យនាងនឹងឆាប់គេហៅថារលាយមកជាទម្រង់ធម្មតាវិញព្រោះបន្តិចទៀតឲ្យទៅដល់ពេលយប់ដឹងតែនាងនឹងកក់តែម្ដងឪពុករបស់នាងហាមឃាត់ខ្លាំងមែនទែនមិនចង់ឲ្យកូនរបស់គាត់នឹងទៅមើលការតែងតាំងអ្វីនោះទេប៉ុន្តែ Glim អត់ទេនាងជាក្មេងស្រីម្នាក់ដ៏ឆ្លាតហើយនាងចង់ដឹងរឿងប្លែកៗជាច្រើនអញ្ចឹងនាងក៏បានរៀបចំជាកញ្ចក់ញ៉ៃញ៉ៃដើម្បីធ្វើយ៉ាងណាឲ្យនាងបានទៅមើលគេតែងតាំងអញ្ចឹងណាឥឡូវនេះក៏ដល់ពេលយប់អញ្ចឹងឯង Glim របស់យើងក៏កក់រឹងស្កើតែម្ដងឥឡូវនេះយើងកាត់មកដល់ជីវិតរស់នៅពេលយប់វិញនិយាយទៅក្រុមមនុស្សដែលរស់នៅពេលយប់នឹងគឺពួកគេមានទម្រង់រូបរាងខុសពីអ្នករស់នៅពេលថ្ងៃហើយពួកគេក៏ដូចជាមានធម៌ពលពិសេសផងដែរក្នុងការគ្រប់គ្រងរុក្ខជាតិចំណែកឯបុរសម្នាក់នេះវិញគាត់មានឈ្មោះថា Lee Yoon គឺជាអ្នកហាត់សមអានសៀវភៅស្រាវជ្រាវឲ្យតាក់ទងនឹងការគ្រប់គ្រងប្រច័ណ្ឌអញ្ចឹងថ្ងៃស្អែកនេះគាត់នឹងត្រូវបានគេជ្រើសរើសឲ្យធ្វើជាអ្នកការពារប្រច័ណ្ឌហ្នឹងហើយចំណែកឯបុរសម្នាក់នេះវិញគឺជាតួប្រុសរបស់យើងដែលគាត់មានឈ្មោះថា Myun អញ្ចឹង Myun កំពុងតែរត់ជាមួយនឹងឆ្កែរបស់គាត់យ៉ាងសប្បាយរីករាយប៉ុន្តែរត់អត់បានមើលក៏បានហក់ជាន់ក្បាលរបស់ Lee Yoon បន្ទាប់ពីនោះឪពុករបស់ Myun ខ្មាស់គេផងខឹងកូនគាត់ផងហ្នឹងក៏បានឃុំឃាំងឲ្យ Myun នៅក្នុងផ្ទះអត់ឲ្យចេញមកខាងក្រៅទេលុះត្រាតែ Myun ធ្វើរឿងអ្វីក៏ដោយដែលមានប្រយោជន៍បានគាត់នឹងឲ្យចេញបន្តមកទៀតយើងក៏ឃើញញូនរបស់យើងហាក់ដូចជាមានទេពកោសល្យមួយផ្សេងទៀតដែលគាត់គ្រាន់តែកន្លោះដៃទៅក៏បានធ្លាក់អ្វីជាពន្លឺភ្លើងសតូចៗនៅលើប្អូនរបស់គាត់និយាយទៅដូចជាធ្វើឲ្យប្អូនរបស់គាត់នឹងមានសុបិនល្អយ៉ាងម៉េចមិនដឹងទេបន្តមកញូនគាត់ក៏បានចេញមកខាងក្រៅរួចក៏បានប្រទះឃើញសត្វមួយកំពុងតែតោងព្រះច័ន្ទអញ្ចឹងសត្វនោះគឺគេហៅថាប្រាសាទព្រះច័ន្ទបាទគាត់មានតួនាទីក្នុងការតោងព្រះច័ន្ទឲ្យដើរតាមគន្លងអញ្ចឹងណាលុះស្អែកឡើងគឺជាពេលដែលត្រូវតែងតាំងអ្នកដែលត្រូវការពារព្រះច័ន្ទនិងព្រះអាទិត្យហើយអញ្ចឹង Glim របស់យើងនាងក៏បានត្រូវពន្លឺព្រះអាទិត្យដែលនាងបានរៀបចំដោយខ្លួនឯងអញ្ចឹងនាងក៏បានរលាយមុនឪពុករបស់នាងអញ្ចឹងទៅនាងក៏សុំឪពុករបស់នាងនឹងទៅមុនហើយឪពុករបស់នាងក៏កក់ស្ញែងនឹងនិយាយអត់កើតនោះទេអញ្ចឹងឯង Glim របស់យើងនាងក៏បញ្ញាបញ្ញាធ្វើដំណើរតាមម្លប់ដើមឈើឲ្យចូលមកក្នុងព្រៃនឹងដើម្បីទៅទស្សនាការតែងតាំងអ្នកការពារព្រះច័ន្ទនិងព្រះអាទិត្យចំណែកឯមញូនរបស់យើងវិញក៏បានលួចមកមើលផងដែរទោះបីជាឪពុករបស់គាត់នឹងឃុំឃាំងក៏ដោយបន្តមកអ្នកការពារព្រះអាទិត្យចាស់នឹងក៏បានបង្ហាញខ្លួនគាត់នឹងរៀងមានមៀតតូចខ្លាំងមែនទែនតែម្ដងបន្ទាប់មកប្រជាជនខាងព្រះអាទិត្យនិយាយពីសប្បាយចិត្តចំណែកឯប្រជាជនខាងព្រះច័ន្ទវិញអង្គុយស្ងៀមធម្មតាហើយ Glim របស់យើងគឺនៅចន្លោះព្រះអាទិត្យនិងព្រះច័ន្ទនឹងឯងបន្ទាប់មកអ្នកគ្រប់គ្រងព្រះច័ន្ទចាស់នឹងគាត់ក៏បានបាញ់ធម្មពលអ្វីមួយយ៉ាងមកលើប៉ែសូហ្វូនដែលនឹងត្រូវធ្វើជាអ្នកការពារបន្តចំណែកឯខាងព្រះច័ន្ទវិញក៏ត្រូវតែងតាំងអ្នកការពារព្រះច័ន្ទផងដែរដែល Lee Yoon នឹងគាត់បានត្រៀមខ្លួនរបស់គាត់នឹងជាយូរយារណាស់មកហើយដើម្បីត្រៀមខ្លួនក្នុងការគ្រប់គ្រងនិងការពារព្រះច័ន្ទអញ្ចឹងណាប៉ុន្តែអ្នកការពារព្រះច័ន្ទ
ចាស់ហ្នឹងក៏បានប្រាប់លីយូនថាគាត់នឹងគ្មានសិទ្ធិសម្រេចថានរណាគឺជាអ្នកការពារព្រះច័ន្ទទេគឺមានតែសត្វដ៏បរិសុទ្ធមួយនេះប៉ុណ្ណោះហើយមានតែមួយប៉ុណ្ណោះនៅលើភពយើងហ្នឹងណាអញ្ចឹងបើសិនសត្វណាតង់អែលឬមួយក៏ចូលចិត្តនរណាម្នាក់ហ្នឹងគឺម្នាក់នោះនឹងខ្លាចទៅជាអ្នកការពារព្រះច័ន្ទហើយប៉ុន្តែសត្វដ៏បរិសុទ្ធនោះហាក់ដូចជាមិនចាប់អារម្មណ៍ជាមួយនឹងលីយូនទេបែរជាដើរចេញពីលីយូនចូលមកក្នុងគុំព្រៃមួយដោយនៅក្នុងគុំព្រៃនោះក៏បង្ហាញឲ្យឃើញថាមញូនរបស់យើងកំពុងតែលាក់ខ្លួននៅទីនោះបន្ទាប់មកប្រជាជនគ្រប់គ្នារួមទាំងឪពុករបស់មញូនហ្នឹងគឺពិបាកទទួលយកខ្លាំងមែនទែនដោយសារតែកូនរបស់គាត់មិនដែលសិក្សាមិនដែលខ្វាយខ្វល់ពីព្រះច័ន្ទអ្វីទេតែឥឡូវបែរជាខ្លាចទៅជាអ្នកគ្រប់គ្រងព្រះច័ន្ទទៅវិញហើយលីយូនគាត់ហាក់ដូចជាមានអារម្មណ៍ខឹងចំណែនខ្លាំងណាស់វាព្រោះវាមិនស័ក្តិសមអញ្ចឹងណាតែយ៉ាងណាក៏ដោយអ្នកគ្រប់គ្រងព្រះច័ន្ទចាស់ហ្នឹងក៏សម្រេចចិត្តតែងតាំងមញូនរបស់យើងឲ្យខ្លាចជាអ្នកការពារព្រះច័ន្ទបន្តពីគាត់ដូច្នេះអ្នកការពារព្រះច័ន្ទនិងអ្នកការពារព្រះអាទិត្យត្រូវសហការគ្នាដើម្បីធ្វើឲ្យភពមួយនេះមានភាពរីកចម្រើនអញ្ចឹងសូហ៊ុនជាអ្នកការពារព្រះអាទិត្យថ្មីនេះគាត់មានធំគាត់មានថាមពលខ្លាំងអញ្ចឹងគាត់រៀងឆ្មើងឆ្មៃគាត់ហាក់ដូចជាមើងងាយទៅកាន់មញូនយើងខ្លាំងមែនទែនដោយសារតែមញូនគាត់មានទូចខ្សោយជាងប៉ុន្តែបើនិយាយអំពីប្រវត្តិរបស់អ្នកការពារព្រះអាទិត្យនិងព្រះច័ន្ទចាស់វិញក៏ធ្លាប់ឆ្លោះគ្នាដែរតែបន្ទាប់ពីធ្វើការជាមួយគ្នាយូរទៅពួកគេក៏បានស្រឡាញ់គ្នាដូចជាបងប្អូនបង្កើតអញ្ចឹងប៉ុន្តែយើងមានតែចាំមើលទាំងអស់គ្នាថាតើមញូនរួមជាមួយនឹងសូហ៊ូនឹងអាចនឹងសហការគ្នាបានឬមួយក៏អត់ក្រោយមកយើងក៏ឃើញប្រាសាទព្រះអាទិត្យក៏បានលេចឡើងពិតជាធំខ្លាំងមែនទែនចំណែកឯប្រាសាទរបស់ព្រះច័ន្ទនឹងក៏ងើបឡើងដូចគ្នាតែប្រាសាទរបស់ព្រះច័ន្ទប្រៀបដូចជាសត្វកុកក៏មិនដឹងទេដូច្នេះបន្ទាប់ពីមានការតែងតាំងរួចយើងក៏ឃើញមានសត្វអ្វីម្យ៉ាងប្រៀបដូចជាកំអែភ្នំភ្លើងអញ្ចឹងបានយកដំណឹងអំពីការតែងតាំងនេះទៅប្រាប់ដល់តួបិសាចចិត្តអាក្រក់មួយទៀតដែលមានឈ្មោះថា Necros ចឹង Necros គឺគាត់រស់នៅក្នុងបាតផែនដីដែលមានម៉ាក់ម៉ាក្តៅអីចឹងណាហើយគាត់មានគោលបំណងមួយគឺគាត់ចង់លួចព្រះអាទិត្យត្រឡប់មកក្នុងដៃរបស់គាត់វិញហើយចង់ឲ្យផែនដីរបស់យើងទាំងមូលនឹងគឺខ្លាចទៅជាភពងងឹតសូន្យឈឹងតែដើម្បីធ្វើរឿងនោះបានគាត់ត្រូវប្រើពស់វេទមន្តរបស់គាត់អញ្ចឹងពស់នេះមានសមត្ថភាពក្នុងការបំផ្លាញមនុស្សណាក៏ដោយមិនថាល្អកម្រិតណាទេឲ្យតែពួកគេមានកូនចិត្តមួយចិត្តអាក្រក់ចិត្តចំណែនហ្នឹងណាគឺពស់នឹងអាចបញ្ជាឲ្យមនុស្សនឹងទៅជាមនុស្សចិត្តអាក្រក់បានតែម្ដងហើយម្នាក់នោះនឹងធ្វើការឲ្យអបៈ Necros ហ្នឹងឥឡូវនេះយើងកាត់មកដល់ Lee Yun វិញបន្ទាប់ពីគាត់មិនត្រូវបានគេជ្រើសរើសធ្វើជាអ្នកការពារព្រះច័ន្ទគាត់នឹងក៏មានកូនចិត្តចំណែនតាមពិតគាត់មិនមនុស្សអាក្រក់អីគ្រាន់តែគាត់មានការអន់ចិត្តចំណែនតិចតួចអញ្ចឹងណាប៉ុន្តែការចំណែនបន្តិចបន្តួចនេះបានធ្វើឲ្យសត្វពស់បិសាចស្អីគេនឹងរុំខ្លួនរបស់អបៈ Lee Yun ហ្នឹងរួចហើយសត្វហ្នឹងក៏បានបញ្ចូលមនោគមវិជ្ជានិងវេទមន្តផ្សេងធ្វើឲ្យ Lee Yun របស់យើងនឹងសហការជាមួយ Necros គឺធ្វើយ៉ាងណាលួចព្រះអាទិត្យឲ្យ Necros ឲ្យបានហើយ Necros នឹងបកគលព្រះច័ន្ទនឹងឲ្យ Lee Yun បាទឥឡូវនេះ Necros ពង្វក់ស្មារតីរបស់ Lee Yun បានមួយហើយឥឡូវនេះយើងកាត់មកដល់ប្រាសាទព្រះច័ន្ទវិញអ្នកការពារព្រះច័ន្ទចាស់នឹងក៏បានធ្វើការណែនាំញូនរបស់យើងតាក់ទងនឹងព្រះច័ន្ទនេះអញ្ចឹងសត្វតូចៗទាំងអស់នេះគឺជាសត្វដែលបញ្ចេញស្អីគេខ្សែតូចៗដូចជាកតុយពីដូចសបុកពីពីងណាហើយតោងព្រះច័ន្ទឲ្យជាប់អញ្ចឹងទៅបន្ទាប់មកអ្នកគ្រប់គ្រងព្រះច័ន្ទចាស់គាត់ក៏បានលេងពិនបន្តិចនៅលើអាខ្សែហ្នឹងធ្វើសម្រួលដំណើរការរបស់ប្រាសាទហ្នឹងអញ្ចឹងណាតើមកញូនគាត់ក៏បានសួរទីតាំងមួយនៅខាងក្រោមដីនេះតើវាជាអ្វីអ្នកការពារចាស់គាត់ក៏បានប្រាប់ថាទីនេះគឺជាផ្លូវចូលទៅកាន់ Dream World ទឹកដីនៃក្តីស្រមៃហើយជាកន្លែងដែលយើងអាចទៅយកព្រះច័ន្ទបានផងដែរប៉ុន្តែគឺមានតែអ្នកការពារដំបូងគេបង្អស់ទេដែលអាចចូលទៅបានអ្នកការពារបន្តទៀតអត់ដែលមាននរណាហ៊ានចូលទីនេះនោះទេតែយ៉ាងណាក៏ដោយញូនរបស់យើងគាត់នៅតែមានការភ័យខ្លាចគាត់មិនដឹងថាគាត់ត្រូវគ្រប់គ្រងព្រះច័ន្ទដោយរបៀបណានោះទេប៉ុន្តែអ្នកការពារចាស់ក៏បាននិយាយថាការការពារព្រះច័ន្ទគឺជារឿងដ៏ពិបាកខ្លាំងណាស់ទោះបីឲ្យគាត់រាយរាប់ប្រាប់មួយថ្ងៃនឹងក៏មិនគ្រប់គ្រាន់ដែរហើយគាត់ហាក់ដូចជាអស់កម្លាំងមែនទែនគាត់នឹងក៏ដើរចេញទៅខាងក្រៅញូនគាត់ក៏បានដើរទៅតាមពេលដែលចេញទៅក៏បានប្រទះឃើញថាអ្នកការពារចាស់នឹងដោះរុក្ខជាតិចេញពីខ្លួនរបស់គាត់មួយសន្ទុះក្រោយមកអ្នកការពារចាស់នោះក៏បានខ្លាចទៅជាដើមអំពូលភ្លើងមួយហើយនៅទីតាំងទាំងអស់នេះហើយគឺជាកន្លែងកប់សាកសពរបស់អ្នកការពារចាស់កាលពីមុនមកអញ្ចឹងឥឡូវនេះញូនរបស់យើងខ្លាចទៅជាអ្នកការពារព្រះច័ន្ទទាំងដែលមិនដឹងថាត្រូវធ្វើអ្វីចំណែកឯសូហ៊ូអ្នកគ្រប់គ្រងព្រះអាទិត្យនេះវិញបាទគាត់នឹងក៏អត់ដឹងធ្វើអីដែរគាត់មានតែកម្លាំងមានតែថាមពលអីអញ្ចឹងណាហើយធ្វើជាអ្នកគ្រប់គ្រងព្រះអាទិត្យមិនមែនមានតែថាមពលមុខនោះទេគឺត្រូវយល់អំពីផ្កាយយល់អំពីការសិក្សាអំពីដំណើរព្រះច័ន្ទព្រះអាទិត្យថ្ងៃរះថ្ងៃលិចអីអញ្ចឹងពីតេតូនរស្មីសំយោគអីញ៉ៃមែនទែនហើយគាត់អត់ដែរអានសភៅអានអីទេគាត់ចេះតែប្រើថាមពលចេះតែគប់ដៃតែប៉ុណ្ណឹងចំណែកឯញូនរបស់យើងវិញនៅពេលនេះគឺគាត់បានមកកន្លែងប្រាសាទព្រះច័ន្ទហ្នឹងហើយយើងឃើញថាសត្វព្រះច័ន្ទតូចៗទាំងអស់នេះហាក់ដូចជាមិនស្វាគមន៍ញូនរបស់យើងទេអញ្ចឹងញូនរបស់យើងគាត់ក៏ចង់សាកល្បងថាធ្វើយ៉ាងណាដើម្បីឲ្យព្រះច័ន្ទហ្នឹងដើរឲ្យលឿនគាត់ក៏បានទៅដេញខ្សែពិនហ្នឹងប៉ុន្តែគាត់បានដេញខុសអ្នកទាំងអស់គ្នាបន្ទាប់ពីដេញខុសចឹងទៅវាក៏បានបង្កជាភាពរញ៉េរញ៉ៃពេញប្រាសាទព្រះច័ន្ទទាំងអស់តែម្ដងដូច្នេះសត្វប្រាសាទព្រះច័ន្ទស្អីគេហ្នឹងក៏បានដើរយ៉ាងលឿនបង្កជាភាពកលេចកលុកហើយព្រះច័ន្ទហ្នឹងក៏វីកវើកអញ្ចឹងទៅវាខុសកន្លងណាអញ្ចឹងញូនគាត់ក៏ព្យាយាមធ្វើការគ្រប់គ្រងសត្វនោះប៉ុន្តែវាមិនបានជោគជ័យទេហើយដោយសារតែអបសាទព្រះច័ន្ទវាកលីកលុកខ្លាំង
ពេកអាខ្សែចងប្រច័នក៏ដាច់ម្ដងមួយញូនរបស់យើងគាត់ព្យាយាមទៅជួយដែរប៉ុន្តែគាត់បែរជាសន្លប់អញ្ចឹងទៅព្រះច័ន្ទក៏បានដាច់ខ្សែអណ្ដែតនៅលើវេហាមិនដឹងថាយកមកវិញធ្វើយ៉ាងម៉េចទេដូច្នេះសត្វប្រាសាទព្រះច័ន្ទនោះក៏បានឈប់ដើរទៅដោយសារតែព្រះច័ន្ទនៅជាប់ខ្លួនវាចំណែកឯសូហ៊ូនក៏ទៅធ្វើដំណើរព្រះអាទិត្យរបស់គាត់ដែរប៉ុន្តែដោយសារសត្វព្រះច័ន្ទលែងដើរសូហ៊ូនក៏លែងដើរដូចគ្នាអញ្ចឹងសូហ៊ូននឹងគាត់ខឹងឲ្យមួម៉ៅមែនទែនព្រមនោះក៏សត្វតែលីយូនបង្ហាញខ្លួនលីយូនគាត់ក៏មកនិយាយបញ្ចុះបញ្ចូលសូហ៊ូនថាអូសូហ៊ូនម្ចាស់អើយខ្ញុំពិតជាសោកស្ដាយណាស់ដែលកន្លែងព្រះច័ន្ទជ្រើសយកអពមយូននឹងឲ្យធ្វើជាអ្នកគ្រប់គ្រងព្រះច័ន្ទឥឡូវនេះមានរឿងរញ៉េរញ៉ៃខ្លាំងណាស់តាមពិតគឺមានតែយើងទាំងពីរនាក់ទេដែលស័ក្តិសមជាអ្នកគ្រប់គ្រងព្រះអាទិត្យនិងព្រះច័ន្ទហើយណាមួយបើសិនជាមយូនគ្រប់គ្រងព្រះច័ន្ទមិនបានល្អនោះវាក៏ប៉ះពាល់ដល់ព្រះអាទិត្យដែរអញ្ចឹងគឺមានតែពីរនាក់យើងប៉ុណ្ណោះដែលស័ក្តិសមចំពោះបេសកកម្មនេះអញ្ចឹងអពសូហ៊ូនបន្ទាប់ពីទទួលការបញ្ចុះបញ្ចូលពីអពលីយូនហើយគាត់ក៏មានការខឹងសម្បាហើយក៏បានចាក់ចេញពីប្រាសាទព្រះអាទិត្យដើម្បីទៅស្វែងរកមយូនរបស់យើងនៅប្រាសាទចានហ្នឹងចំណែកឯមញូនរបស់យើងវិញគាត់នឹងមិនដឹងថាទៅចាប់ប្រច័នយកមកវិញធ្វើម៉េចទេតែគាត់ក៏បានឃើញពីពីងប្រច័នអញ្ចឹងគាត់ក៏បានប្រើពីពីងប្រច័នហ្នឹងគប់ទៅយកប្រច័ននោះត្រឡប់មកវិញបានទៅជោគជ័យទៅហើយក៏បានឈរអបប្រច័នហ្នឹងអញ្ចឹងទៅលយដែរបាទចំណែកឯនៅប្រាសាទព្រះអាទិត្យវិញបន្ទាប់ពីសូហ៊ូនរបស់យើងមិននៅទីតាំងកំណត់នោះអញ្ចឹងគ្នារបស់អពនិក cross ពីរនាក់ហ្នឹងក៏បាននាំគ្នាមកលួចព្រះអាទិត្យអ្នកចំណិតរបស់សូហ៊ូនហ្នឹងចង់ជួយការពារព្រះអាទិត្យដែរប៉ុន្តែធ្វើអ្វីមិនកើតចំណែកឯសូហ៊ូនរួមជាមួយនឹងលីយូនវិញក៏បានមកទីតាំងប្រាសាទរបស់មញូនចំណែកឯក្លីមនាងគឺជាអ្នកសិក្សាអំពីផ្កាអំពីអីអញ្ចឹងទៅនាងក៏ឆ្ងល់ថាមិនមករយៈហ្នឹងព្រះច័ន្ទរត់ញ៉ៃម្លេះនិយាយពីបញ្ហាព្រះច័ន្ទមិនតតដាច់ពីមាត់ផងក៏សាប់តែប្រាសាទព្រះអាទិត្យហ្នឹងលែងដើរទៅមុខហើយលុតជង្គង់នៅមកកន្លែងដោយសារតែអីគឺដោយសារតែគ្នារបស់បេនិក crossing យកព្រះអាទិត្យចាក់ចេញពីប្រាសាទនោះបាត់ទៅហើយក្លីមនាងក៏បានឃើញរឿងហេតុទាំងអស់នោះអញ្ចឹងនាងក៏ចង់យករឿងទៅប្រាប់អ្នកការពារព្រះអាទិត្យដំបូងឪពុករបស់នាងហាក់ដូចជាខាត់ប៉ុន្តែក្លីមក៏បាននិយាយថាប៉ាតើតែជឿជាក់លើខ្ញុំអញ្ចឹងហើយគាត់ក៏អនុញ្ញាតឲ្យកូនស្រីរបស់គាត់ធ្វើរឿងមួយនេះចំណែកឯសូហ៊ូនវិញពេលដែលជួបជាមួយនឹងញូនទៅក៏បានចង់ដេញវាយញូនអញ្ចឹងណាហើយសូហ៊ូនក៏បានប្រាប់ញូនវិញធ្វើការខ្លួនឯងត្រឹមត្រូវទាំងដែលសូហ៊ូនខ្លួនឯងផ្ទាល់នឹងចាក់ចេញពីប្រាសាទដែរសិតខុសទាំងពីរនេះព្រមនោះក្លីមក៏បានស្រែកហៅពីខាងក្រៅសូហ៊ូនឬសូស្រីស្អាតហៅអញ្ចឹងគាត់ក៏ចេញមកតែក្លីមនាងដូចជាមិនសូវចាប់អារម្មណ៍ជាមួយនឹងសូហ៊ូននេះនាងគាត់នឹងមកប្រាប់ថាសូហ៊ូនណាពេលនេះព្រះអាទិត្យមិនដឹងនរណាគេលួចទៅបាត់ទៅហើយសូហ៊ូនគាត់ទៅឃើញអញ្ចឹងព្រមគាត់ក៏បានឡើងមកពិនិត្យមើលឃើញថាព្រះអាទិត្យរបស់គាត់នឹងគេយកទៅណាបាត់ហើយហ្នឹងចំណែកញូនគាត់ក៏បានកាន់ព្រះច័ន្ទចេញពីព្រៃតែក្លីមរបស់យើងហាក់ដូចជាមិនដឹងទេធ្វើភ្នែកដូចជាមិនចាប់អារម្មណ៍ជាមួយនឹងញូនទេតែញូនដូចជាចាប់អារម្មណ៍ជាមួយក្លីមនិយាយងាយដូចលងស្នេហ៍បាទចំណែកឯព្រះអាទិត្យវិញឥឡូវនេះធ្លាក់ចូលមកក្នុងដៃរបស់ Necros ហើយ Necros គាត់ថាព្រះអាទិត្យនឹងគឺជារបស់គាត់ទេអញ្ចឹងគាត់ក៏បានផ្លុំព្រះអាទិត្យនឹងឲ្យអាឡតហើយគាត់ក៏បានបញ្ជាគ្នារបស់គាត់យកព្រះអាទិត្យទៅទុកកន្លែងណាមួយដើម្បីឲ្យគាត់នឹងមើលឃើញតែបន្តិចទៀតព្រះអាទិត្យនឹងខ្លាចទៅជាតកកអាលាអញ្ចឹងណាចំណែកឯក្លីមវិញបែរជានៅតែបន្តថារឿងហេតុទាំងអស់កើតឡើងគឺដោយសារតែញូនគាត់ក៏បានតបទៅវិញថាគាត់អត់ដែលដឹងទេហេតុអ្វីបានគេជ្រើសរើសគាត់ធ្វើជាអ្នកការពារព្រះច័ន្ទអញ្ចឹងណាព្រោះគាត់មានប្រយោជន៍តែរឿងមួយទេគឺធ្វើឲ្យមនុស្សដែលមានសុបិនអាក្រក់ខ្លាចទៅជាមានសុបិនល្អវិញនិយាយទៅគឺគាត់បានតែត្រឹមគ្រប់គ្រងសុបិនរបស់គេប៉ុណ្ណោះតែ Glim អត់បានស្ដាប់អីផងដោយសារតែនាងអាឡត់ភ្លើងអញ្ចឹងនាងក៏បានកក់ទៅជាតកកទៅភ្លាមនោះសូហ្វូនឹងគាត់ក៏បានបង្ហាញខ្លួនហើយគាត់ចោទប្រកាន់រឿងបាត់ព្រះអាទិត្យអីទាំងអស់ហ្នឹងគឺកាត់ឡើងដោយសារតែមញូហ្នឹងឆ្លុះចុះឆ្លុះឡើងអញ្ចឹងសូហ្វូនឹងមិននៅក្បែរខ្លួន Glim ហើយគាត់មានកម្ដៅពីព្រះអាទិត្យអញ្ចឹងក៏បានធ្វើឲ្យ Glim នឹងរលាយមកជាទុនល្វេល្វក់វិញទៅបន្តមកនឹងអពលីយូនក៏បង្ហាញខ្លួនពេលដែលលីយូនបង្ហាញខ្លួនគាត់ក៏បានប្រាប់ពួកគេទាំងអស់គ្នាថាហូព្រះអាទិត្យប្រហែលជាអ្នក cross លួចទៅកាន់ភពខាងក្រោមបាត់ទៅហើយព្រោះឯអពនឹងចង់បានព្រះអាទិត្យខ្លាំងណាស់អញ្ចឹងខ្ញុំគិតថាមានតែសូហ៊ូនទេដែលអាចទៅយកព្រះអាទិត្យបានមកវិញអញ្ចឹងសូហ៊ូននោះក៏បានយកព្រះច័ន្ទចេញពីដៃរបស់មញូននឹងបកគោលទៅឲ្យលីយូនហើយប្រាប់លីយូនថាមានតែលោកទេស័ក្តិសមជាអ្នកការពារព្រះច័ន្ទចំណែកឯមញូននេះថយចេញអញ្ចឹងមញូនគាត់មានអារម្មណ៍ទឹកខ្មាស់គេណាគាត់ក៏រត់ចាក់ចេញពីទីនោះទៅអញ្ចឹងកន្លែងនេះចង់បញ្ជាក់ថាអ្នកទាំងអស់គ្នាគ្មានទួនាទីក្នុងការវាយតម្លៃនរណាម្នាក់ស័ក្តិសមធ្វើអីឬមិនស័ក្តិសមធ្វើអីនោះទេនោះគឺជាសមត្ថភាពរបស់គេអញ្ចឹងជាក់ស្ដែងដូចជាសូហ៊ូនគាត់គ្មានសមត្ថភាពក្នុងការកំណត់ថានរណាគឺជាអ្នកការពារព្រះច័ន្ទបានឡើយវាជារឿងមិនត្រឹមត្រូវឡើយដូច្នេះសូហ៊ូនក៏បញ្ញាបញ្ញាទៅតាមស្វែងរកព្រះអាទិត្យរបស់ខ្លួនក្លីមនាងទៅតាមសូហ៊ូនដោយសារតែនាងត្រូវការកម្ដៅពីខ្លួនរបស់សូហ៊ូនចំណែកឯមញូនដើរតែម្នាក់ឯងក្នុងព្រៃក៏បានឃើញមានកន្លែងខ្លះខ្ទេចខ្ទីដោយសារតែស្នាដៃគាត់អញ្ចឹងណាហើយមិត្តភ័ក្តិរបស់គាត់ទាំងអស់ក៏បានចោទប្រកាន់ថាគាត់គឺជាអ្នកបំផ្លាញពេលរាត្រីនេះបំផ្លាញព្រះច័ន្ទអញ្ចឹងពួកគេនឹងអត់ឲ្យមញូនរបស់យើងចូលក្នុងក្រុមរបស់ពួកគេឡើយបន្តមកឪពុករបស់មញូនក៏បង្ហាញខ្លួនហើយមញូនក៏បានសន្យាជាមួយនឹងឪពុករបស់ខ្លួនថាប៉ាខ្ញុំគឺជាអ្នកធ្វើខុសអញ្ចឹងខ្ញុំនឹងដោះស្រាយបញ្ហានេះឲ្យបានឪពុករបស់មញូនគាត់អត់និយាយអ្វីនោះទេគាត់បានតែងក់ក្បាលគាំទ្រកូនរបស់គាត់ព្រោះគាត់ក៏អត់ហ៊ាននិយាយអីច្រើនដែរខ្លាចគេដេញចេញពីក្រុមអញ្ចឹងដំបូងយើងគិតថាមញូនអត់ស័ក្តិសមជាអ្នកការពារទេប៉ុន្តែតាមសម្ដីរបស់មញូនគឺគាត់គឺជាអ្នកចេះដឹងខ្លាំងមែនទែនអញ្ចឹងបញ្ហាគាត់ជាអ្នកបង្កើតឡើងហើយគាត់ដឹងច្បាស់ណាស់គឺមានតែគាត់ប៉ុណ្ណោះដែលដោះស្រាយបានអញ្ចឹងគាត់នៅតែតស៊ូ
ស៊ូដល់ទីបញ្ចប់ទោះជាគ្មាននរណាគាំទ្រគាត់ក៏ដោយចំណែកឪពុករបស់ Glim ក៏បានមកស្វែងរកកូនរបស់ខ្លួនប៉ុន្តែរលត់ភ្លើងគាត់ក៏បានកក់ទៅជាតកកបាត់ទៅចំណែកឯ Sohoon រួមជាមួយនឹង Glim កំពុងតែតាមស្វែងរកព្រះអាទិត្យប៉ុន្តែពួកគេធ្វើដំណើរយូរតងងឹតទៅដូច្នេះហើយនឹង Myun គាត់ក៏បានបង្ហាញខ្លួនហើយគាត់មានសមត្ថភាពក្នុងការបញ្ជាសត្វអំពិលអំពែកមានភ្លើងគាត់ក៏បាននិយាយថាខ្ញុំចង់ចូលរួមជាមួយអ្នកទាំងអស់គ្នាដើម្បីស្វែងរកព្រះអាទិត្យដែរបែក Sohoon មិនដឹងស្អីហ្នឹងមើងងាយគេទៀតថាឯងមានទូកញែកកញ្ញក់អញ្ចឹងមិនអាចចូលរួមបេសកកម្មដ៏អស្ចារ្យនេះបានទេមិនស្រួលឯងឃើញ Neck Crossing រត់មុនគេទៅហើយតែ Myun គាត់ក៏បាននិយាយថាអ្នកទាំងអស់គ្នាត្រូវការជំនួយពីខ្ញុំបើសិនជាគ្មានភ្លើងពីខ្ញុំទេអ្នកទាំងអស់គ្នាចូលក្នុងព្រៃនេះមិនបានទេវែងឡើយហ្នឹងអាពេក Sohoon គាត់អស់ជំរឿគាត់ក៏និយាយថាមិនអីទេយើងយល់ព្រមតែឯងជូនយើងត្រឹមតែឆ្លងកាត់ព្រៃនេះបានហើយតែផុតពីព្រៃនេះហើយគឺជាបេសកកម្មរបស់យើងហើយរួចហើយពួកគេក៏បន្តដំណើរទៅមុខទៀតទៅចំណែកឯប៉ាក់លីយូនវិញគាត់ក៏បានយកព្រះច័ន្ទយកមកបង្ហោះហើយគិតថាគាត់ខ្លាចទៅជាអ្នកគ្រប់គ្រងព្រះច័ន្ទណាតែអត់ទេព្រះច័ន្ទលែងហោះហើយវាក៏បានធ្លាក់ចុះមកជាប់លើចុងឈើអញ្ចឹងគាត់ក៏ចាប់ផ្ដើមឆ្ងល់ហើយថាហេតុអ្វីបានជាគាត់មិនអាចគ្រប់គ្រងព្រះច័ន្ទបានចំណែកឯក្រុមធ្វើបេសកកម្មនេះវិញ Glim របស់យើងនាងក៏បានអានសៀវភៅជាច្រើនរួចក៏ដឹងថាផ្លូវទៅកាន់ Underworld នោះវាពិតជាគ្រោះថ្នាក់ខ្លាំងមែនទែនមានសត្វសាហាវព្រៃផ្សៃជាច្រើនហើយចំពោះប៉ាក់ Neck Cross វិញនោះគឺជាឡាវ៉ាដ៏ធំអស្ចារ្យអញ្ចឹងអ្នកទាំងពីរគិតថាអាចធ្វើអីតទល់ជាមួយនឹងប៉ាក់នឹងរួចអត់ Sohoon គេរៀងមានទំនុកចិត្តទេគាត់ថាកុំបារម្ភខ្ញុំខ្លាំងណាស់នៅតែពីក្រោយខ្ញុំទៅចំណែកឯប៉ាក់លីយូនដែលគិតថាខ្លួនឯងគឺស័ក្តិសមជាអ្នកគ្រប់គ្រងនឹងការពារព្រះច័ន្ទនេះបានមករើសព្រះច័ន្ទត្រឡប់មកវិញប៉ុន្តែពេលដែលគាត់កាន់ព្រះច័ន្ទនឹងទៅវាក៏ចាប់ផ្ដើមរួមតូចទៅបង្កជាការរញ្ជួយដីអញ្ចឹងមិនវិញឡូវឥឡូវនេះពួកគេមកដល់ផ្លូវចូលទៅក្នុងឋាននរោ Underworld ហើយអញ្ចឹងពួកគេក៏បានរើសសារធាតុអ្វីម្យ៉ាងដែលហូបទៅអាចធ្វើឲ្យពួកគេដកដង្ហើមក្នុងទឹកបានរាប់ម៉ោងប៉ុន្តែចំពោះ Glim យើងផ្ទាល់នាងប្រហែលជាមិនអាចធ្វើដំណើរបានទេដោយសារតែពេលដែលចូលទៅដល់ក្នុងទឹកវាត្រជាក់ទៅនាងនឹងកកតែ Myun គាត់ក៏បាននិយាយថាកុំបារម្ភខ្ញុំនឹងការពារនាងរហូតដល់ទីបញ្ចប់អញ្ចឹង Myun ក៏បានកាន់ដៃ Glim ចូលទៅក្នុងទឹកហើយបានមួយសន្ទុះ Glim របស់យើងនាងក៏បានប្រែកកទៅជាដុំកកយ៉ាងរឹងតែ Myun គាត់បានប្រយ័ត្នប្រយែងមែនទែនដោយដាក់ Glim នៅពីខាងក្រោយខ្នងហើយធ្វើដំណើរចូលទៅ Underworld យ៉ាងជ្រៅចំណែកឯប៉ាក់លីយូនវិញគាត់នឹងភ័យតឡាត់តាត់តងយកព្រះច័ន្ទមកក្នុងប្រាសាទវិញហើយក៏ឆ្ងល់ថាមិនប្រាសាទនឹងរួមតូចទៅបានមួយសន្ទុះព្រះច័ន្ទនឹងក៏រលាយគ្រាន់តែព្រះច័ន្ទរលាយភ្លាមសត្វដែលដឹកព្រះច័ន្ទនោះក៏បានគេហៅថាកំរោលចូលវាក៏បានប្រែក្លាយទៅជាសត្វដ៏កាចហើយរត់ពេញព្រៃទាំងអស់តែម្ដងចំណែកឯលីយូននៅក្នុងនោះវិញបាក្លុកមិនដឹងដល់ថ្នាក់ណានោះទេបន្ទាប់ពីព្រះច័ន្ទអស់ពន្លឺរុក្ខជាតិនៅពេលយប់ក៏ចាប់ផ្ដើមងាប់អញ្ចឹងសត្វនៅពេលយប់ទាំងអស់គឺគ្មាននរណាហ៊ានចេញពីសម្បុករបស់ពួកគេនោះទេឥឡូវនេះកាត់ដល់ Myun Glim រួមជាមួយនឹង Sohoon វិញពួកគេបានធ្វើដំណើរហែលមកយ៉ាងជ្រៅក៏បានជួបប្រទះជាមួយនឹងសត្វចម្លែកអ្វីម្យ៉ាងបានធ្វើការវាយប្រហារពួកគេ Myun គាត់ក៏ព្យាយាមជួយយក Glim ត្រឡប់មកវិញចឹងដែរចំណែក Sohoon ក៏ជួយដូចគ្នាប៉ុន្តែហាក់ដូចជាមិនឈ្នះសត្វស្អីគេម្យ៉ាងដូចមឹកមិនទេព្រាមនោះក៏សត្វតែមានសត្វអ្វីម្យ៉ាងមួយទៀតបង្ហាញខ្លួនមានពន្លឺទៅចាស់ទៅចង់ពួកគេគិតថាប្រហែលជាបិសាចភ្លើងហើយតែអត់ទេបុរសម្នាក់នេះក៏ជាអំបូរអ្នកការពារប្រច័ណ្ឌដែរដែលគាត់មានឈ្មោះថា Phosphor ប៉ុន្តែយើងមិនដឹងមូលហេតុអ្វីបានជាគាត់មកនៅក្នុងទឹកនេះទេតែយ៉ាងណាក៏ដោយ Myun របស់យើងគាត់ក៏បានសុំជំនួយពី Phosphor អញ្ចឹង Phosphor ក៏បាននាំផ្លូវពួកគេទៅកាន់ទីតាំងដើម្បីចូលទៅកាន់កន្លែងប៉ាក់ Neck Cross លាក់ខ្លួនឥឡូវនេះពួកគេបានមកដល់ផ្លូវបន្តទៀតហើយបន្តមក Phosphor ក៏បានជួយឲ្យ Glim របស់យើងនឹងមកជាធម្មតាវិញដោយគាត់ប្រើថាមពលពិសេសរបស់គាត់ធ្វើឲ្យមានកម្ដៅក្នុងខ្លួនអញ្ចឹងបន្តមក Myun គាត់ក៏សួរថាលោកតាចុះតើខ្ញុំមានថាមពលពិសេសអ្វីដែរ Phosphor គាត់ក៏បាននិយាយថាគ្រប់អ្នកការពារប្រច័ណ្ឌទាំងអស់គឺពួកគេមានវេទមន្តមួយដ៏អស្ចារ្យប៉ុន្តែយើងមិនដឹងទេឯងរកដោយខ្លួនឯងចុះរួចហើយពួកគេក៏បន្តដំណើរទៅមុខទៀត Glim ក៏បានអរគុណ Myun ដែលព្យាយាមការពារនាងតែមើលទៅពេលនេះ Glim ហាក់ដូចជាទន់ភ្លន់ចំពោះ Myun ខ្លាំងទៅហើយប្រហែលជាលងស្រឡាញ់គេដែរអញ្ចឹងពេលដែលពួកគេបន្តដំណើរទៅមុខទៀតនឹងគ្រប់គ្នាក៏ឆ្ងល់ថាតើ Neck Cross ជានរណាអញ្ចឹង Phosphor គាត់ក៏បានប្រាប់ថាតាមពិតទៅ Neck Cross គឺជាអ្នកការពារព្រះអាទិត្យដែរអ្នកទាំងអស់គ្នាប៉ុន្តែដោយសារតែគាត់មានភាពលោភលន់អញ្ចឹងក៏ត្រូវបានពស់បិសាចម្យ៉ាងនឹងពង្វក់ស្មារតីគាត់ធ្វើឲ្យគាត់ខ្លាចទៅជាបិសាចហើយតោងយកព្រះអាទិត្យនឹងចង់មកនៅក្បែរខ្លួនតែម្នាក់ឯងដូច្នេះហើយអ្នកដឹកនាំចាស់ដែលមានមាឌតូចនឹងបាទកាលពីមុនគាត់មិនមែនមាឌតូចចឹងឯងគាត់មាឌធំណាស់ក៏បានវាយប្រហារជាមួយនឹងប៉ាក់ Neck Cross ធ្វើឲ្យគាត់ធ្លាក់ចូលមកដីយ៉ាងជ្រៅនេះហើយគាត់ក៏ខ្លាចទៅជាអ្នកការពារព្រះអាទិត្យទៅប៉ុន្តែ Glim នឹងឆ្ងល់ថាចុះកាលពេលហ្នឹងមិនក៏ Phosphor របស់យើងគាត់មិនចេញជួយដែរដោយសារតែគាត់មានទួនាទីក្នុងការធ្វើឲ្យព្រះច័ន្ទនិងព្រះអាទិត្យនឹងរួមសហការគ្នាតែកាលពីពេលហ្នឹងគឺ Phosphor របស់យើងគាត់ខ្លាចគាត់គេហៅថាទុនខ្សោយទុនជ្រាអញ្ចឹងណាអញ្ចឹងគាត់ក៏អត់បាននិយាយអីប្រាប់ទៅកាន់ Glim នឹងបន្តទៀតដែរតែ Glim បាននិយាយថាតែខ្ញុំអានសៀវភៅច្បាស់ណាស់គឺពេលហ្នឹងលោកទុនជ្រាយលោកខ្លាចហ្នឹងបានជាលោករត់បន្តមក Phosphor ក៏និយាយថាកុំជឿតាមសៀវភៅពេកអញ្ចឹងបើនាងគិតថាខ្ញុំខ្ញុំមិនជួយនាងទៅកាន់ទីតាំងរបស់ Neck Cross ទេរួចហើយ Phosphor ក៏ចាក់ចេញពីទីនោះទាំងខ្មាស់គេបាទប្រហែលជាគាត់នឹងខ្មាស់គេដែរព្រោះអតីតកាលគាត់ទុនជ្រាយគាត់កំសាកពេកដូច្នេះពួកគេនៅតែបន្តដំណើរទៅមុខទៀតប៉ុន្តែពេលដែលដល់ផ្លូវចូលទៅកន្លែងប៉ាក់ Neck Cross ហ្នឹង
ញូនរបស់យើងគាត់ក៏បានប្រទះឃើញសត្វព្រះច័ន្ទនឹងកំពុងតែកំរោលខ្លាំងមែនទែនគាត់និយាយថាគាត់ទៅតែជួយសត្វព្រះច័ន្ទនឹងហើយណាមួយគាត់ក៏អត់ឃើញព្រះច័ន្ទជាប់សត្វនឹងទៀតប្រហែលជាមានរឿងអីកើតឡើងហើយប៉ុន្តែសូហ៊ូនគាត់អត់ខ្វល់ទេគាត់គិតថាបេសកកម្មរបស់គាត់សំខាន់បំផុតគឺយកព្រះអាទិត្យរបស់គាត់ត្រឡប់ទៅវិញអញ្ចឹងញូនគាត់ធ្វើបេសកកម្មនោះតែម្នាក់ឯងចំណែកឯសូហ៊ូននៅតែបន្តទៅស្វែងរកព្រះអាទិត្យរបស់ខ្លួនត្រឡប់មកវិញចំណែកឯហ្គ្លីមក៏បាននិយាយប្រាប់ប៉ែសូហ៊ូននឹងចឹងដែរថាព្រះច័ន្ទនិងព្រះអាទិត្យទៅធ្វើការជាមួយនឹងគ្នាតែអាប៉ែសូហ៊ូនគឺគាត់មិនខ្វល់ទេគាត់ក៏បានហក់ចុះទៅផ្លូវនឹងតែម្នាក់ឯងចំណែកឯហ្គ្លីមវិញបានរត់មកតាមញូនពេលដែលសូហ៊ូនហក់ចុះមកដល់ខាងក្រោមយើងក៏ប្រទះឃើញថាពស់បិសាចជាច្រើននឹងបានរុំព័ទ្ធសូហ៊ូនរបស់យើងចំណែកឯញូនរបស់យើងវិញក៏បានប្រទះឃើញឆ្កែរបស់គាត់នឹងជាប់ជើងសត្វព្រះច័ន្ទនោះអញ្ចឹងញូនគាត់ក៏បានជិះឆ្កែរបស់គាត់ដើម្បីដេញតាមសត្វតោងព្រះច័ន្ទនោះចំណែកឯហ្គ្លីមក៏បានជិះពីខាងក្រោមញូនជាចុងក្រោយញូនរបស់យើងក៏បានឡើងទៅលើប្រាសាទសត្វនោះបានបន្ទាប់មកញូនគាត់ក៏ព្យាយាមរកវិធីដើម្បីធ្វើឲ្យសត្វនឹងគាត់សម្រួលអារម្មណ៍អញ្ចឹងណាដូច្នេះក៏មានអាម្សៅជាច្រើនចេញពីក្នុងដៃរបស់ញូនអញ្ចឹងម្សៅនោះហើយក៏បានសម្រួលអារម្មណ៍ឲ្យសត្វនោះបានស្លូតត្រឡប់មកដូចដើមវិញអញ្ចឹងទេពកោសល្យរបស់ញូនមួយនេះវាពិតជាខ្លាំងអស្ចារ្យមែនទែនគឺមានសមត្ថភាពក្នុងការគ្រប់គ្រងការគិតរបស់នរណាម្នាក់បានអញ្ចឹងណាចំណែកឯ Phosphor វិញបន្ទាប់ពីឃើញភាពក្លាហានរបស់ញូនគាត់ក៏គិតឃើញថាហេតុអ្វីក៏ឯងពេលហ្នឹងមិនក៏មិនខំប្រឹងតទល់ជាមួយនឹងគេបែរជារត់គេចទៅវិញចំណែកឯសូហ៊ូនរបស់យើងវិញឥឡូវនេះយើងឃើញថាពស់បិសាចជាច្រើនបានរោមព័ទ្ធសូហ៊ូនរបស់យើងរួចហើយពស់នោះក៏បានប្រើវេទមន្តរបស់ខ្លួនបញ្ចុះបញ្ចូលសូហ៊ូននឹងឲ្យឈួតលីលាដោយសារតែសូហ៊ូនគឺគាត់មានកូនចិត្តអាក្រក់មួយគឺមិនចេះស្ដាប់នរណានោះទេហើយគេហៅថាគិតតែខ្លួនឯងល្អរហូតអញ្ចឹងណាអញ្ចឹងពស់នឹងអាចពង្រួមស្មារតីរបស់សូហ៊ូនបានដោយជោគជ័យចំណែកឯញូនរួមជាមួយនឹងហ្គ្លីមវិញពួកគេក៏បានឡើងមកលើប្រាសាទព្រះច័ន្ទនោះហើយក៏បានឃើញថាព្រះច័ន្ទបានបាត់ខ្លួនរលាយខ្សលទៅហើយអញ្ចឹងញូនរបស់យើងគាត់ក៏បានសម្លឹងឃើញផ្លូវចូលទៅកាន់ទឹកដីនៃការសម័យអញ្ចឹងញូនរួមជាមួយនឹងហ្គ្លីមក៏សម្រេចចិត្តចុះទៅខាងក្រោមដើម្បីយកព្រះច័ន្ទត្រឡប់មកវិញប៉ុន្តែក្នុងដំណើរបេសកកម្មនោះគឺពួកគេប្រៀបដូចជាការសម័យអញ្ចឹងមិនអាចឃើញរូបរាងរបស់ពួកគេច្បាស់ទេហើយក៏មានសត្វបិសាចជាច្រើនបានដេញតាមវាយប្រហារដល់ពួកគេផងដែរប៉ុន្តែសមត្ថភាពដ៏អស្ចារ្យរបស់ញូនបានធ្វើឲ្យសត្វបិសាចនៅក្នុងក្តីសុបិនទាំងអស់នោះមិនអាចធ្វើអ្វីញូនរបស់យើងបាននោះឡើយបន្តមកញូនក៏បានប្រទះឃើញផ្ទាំងថ្មយ៉ាងធំអញ្ចឹងផ្ទាំងថ្មនោះតម្រូវឲ្យញូនរបស់យើងនឹងគាត់ដាប់ឲ្យចេញជារូបរាងព្រះច័ន្ទហើយយកត្រឡប់មកខាងក្រៅវិញហើយក្នុងកំឡុងពេលនោះផងដែរយើងក៏ឃើញមានកូនចៅរបស់ប៉ែ Nexus អញ្ចឹងមាន2នាក់តែម្នាក់នេះគាត់ចិត្តល្អហើយគាត់តែងតែសុបិនអញ្ចឹងណាអញ្ចឹងគាត់ក៏សុបិនឃើញញូននឹងយកព្រះច័ន្ទវិញប៉ុន្តែត្រូវបានអាមួយទៀតនឹងរំខានបាទមួយម៉ាប់និយាយទៅកូនចៅម្នាក់មួយស្គមនេះគឺគាត់ចិត្តល្អមែនទែនគាត់អត់ចង់ឲ្យមានរឿងអីកើតឡើងទេនិយាយទៅចំណែកឯសូហ៊ូនវិញពេលនេះបិសាចពស់នឹងបានចូលទៅក្នុងខួរក្បាលក្នុងបេះដូងពេញរាងកាយរបស់សូហ៊ូនហើយបន្តមកនោះ Phosphor ក៏បានបង្ហាញខ្លួនដើម្បីការពារសូហ៊ូនប៉ុន្តែអ្វីដែលគួរឲ្យសោកស្ដាយនោះគឺពេលនេះគឺយឺតពេលទៅហើយចំណែកឯញូនរួមជាមួយនឹងហ្គ្លីមវិញពួកគេក៏បានយកព្រះច័ន្ទត្រឡប់មកវិញតែក្នុងកំឡុងពេលនោះញូនរួមជាមួយនឹងហ្គ្លីមនឹងក៏ហាក់ដូចជាមានស្នេហានឹងគ្នាបាទផ្អែមល្ហែមបានផងក៏សាប់តែត្រូវបានសូបទាញចេញមកខាងក្រៅវិញចំណែកឯលីយូនគាត់ក៏បានទទួលស្គាល់កំហុសតាមពិតទៅនឹងគាត់មិនគួរណាជឿលើសម្លេង Nexus នោះទេហើយគាត់ក៏បាននិយាយគឺមានតែញូនទេដែលស័ក្តិសមធ្វើជាអ្នកការពារព្រះច័ន្ទចំណែកឯហ្គ្លីមក៏បាននិយាយថាព្រះច័ន្ទនេះមិនអាចភ្លឺបាននោះទេលុះត្រាតែមានជំនួយពីព្រះអាទិត្យដូច្នេះពួកគេក៏បញ្ញាដើម្បីទៅជួយ Phosphor ចំណែកឯសូហ៊ូនវិញពេលនេះគឺធម្មពលបិសាចបានចូលពេញខ្លួនរបស់គាត់ហើយបើសិនជាជួយមិនទាន់ពេលនោះទេ Sophon របស់យើងនឹងគាត់នឹងខ្លាចទៅជាបិសាចដូច្នេះ Phosphor គាត់សម្រេចចិត្តថាគាត់ប្រើធម្មពលចុងក្រោយរបស់គាត់ដើម្បីជួយសង្គ្រោះ Sophon ឲ្យបានជោគជ័យបន្ទាប់ពីជួយរួចPhosphor របស់យើងក៏បានស្លាប់បាត់បង់ជីវិតហើយគាត់បានផ្ទុះបញ្ចេញពន្លឺធ្វើឲ្យពស់បិសាចទាំងអស់នោះខ្ទាតចេញពីនឹងអស់ទៅអញ្ចឹងអប៉ែ Nexus ក៏បាននិយាយថាគ្មាននរណាធ្វើការបានទេមានតែគាត់ធ្វើផ្ទាល់ហ្មងទៅបានចំណែកឯ Immune រួមជាមួយនឹង Glim ក៏បានចុះមកខាងក្រោមហើយ Sophon យើងពេលនេះក៏បានហក់អោប Immune មកគាត់បានចាត់ទុក Immune ជាមិត្តភក្តិល្អរបស់គាត់វិញហើយរួចហើយពួកគេក៏បន្តដំណើរដើម្បីស្វែងរកព្រះអាទិត្យត្រឡប់មកវិញពេលដែលមកដល់កន្លែងកំណត់អប៉ែ Nexus ក៏បានធ្វើការវាយប្រហារពួកគេញូនរួមជាមួយនឹង Glim គឺជាអ្នកទៅតាមយកព្រះអាទិត្យត្រឡប់មកវិញចំណែកឯ Sophon របស់យើងជាអ្នកតទល់ជាមួយនឹង Nexus ចំណែកឯ Immune រួមជាមួយនឹង Glim វិញក៏ត្រូវបានគ្នារបស់ Nexus បានធ្វើការហាមឃាត់ផ្លូវអញ្ចឹង Immune យើងបានវាយប្រហារជាមួយនឹងអប៉ែធាត់មាសទៀបនេះចំណែកឯ Glim របស់យើងវិញបានតទល់ជាមួយនឹងអប៉ែមាសស្គមនេះតែគាត់ចិត្តល្អខ្លាំងណាស់គាត់ក៏បានដោះលែងឲ្យ Glim របស់យើងនឹងទៅរកព្រះអាទិត្យចំណែកឯ Sophon វិញកំពុងតែតទល់ជាមួយនឹង Nexus ប៉ុន្តែ Nexus ដោយសារតែគាត់ធំខ្លាំងពេកនឹងមិនដឹងថា Sophon របស់យើងអាចតទល់បានឬមួយក៏អត់ទេចំណែកឯ Immune វិញក៏កំពុងតែត្រូវបានគេវាយប្រហារខ្លាំងផងដែរចំណែកឯ Glim កំពុងតែរត់សម្ដៅទៅរកព្រះអាទិត្យដូច្នេះ Glim របស់យើងនាងមិនគិតអ្វីច្រើននោះទេដើម្បីសុវត្ថិភាពមនុស្សដទៃទៀតនាងសុខចិត្តធ្វើការផ្លុំឲ្យព្រះអាទិត្យនឹងបញ្ចេញភ្លើងកាលណាផ្លុំបញ្ចេញភ្លើងទៅគឺ Glim របស់យើងនឹងចាប់ផ្ដើមរលាយញូនគាត់ក៏ខំព្យាយាមស្រែក Glim កុំឲ្យធ្វើរឿងបែបនោះដែរប៉ុន្តែ Glim របស់យើងនាងមិនស្ដាប់នោះទេនាងគិតថារឿងដែលនាងធ្វើជារឿងត្រឹមត្រូវនាងក៏សម្រេចចិត្តប្រើដង្ហើមចុងក្រោយរបស់នាងផ្លុំឲ្យព្រះអាទិត្យឆេះ
ព្រះអាទិត្យក៏ចាប់ផ្ដើមឆេះក្លីមរបស់យើងក៏ចាប់ផ្ដើមរលាយស្លាប់បាត់បង់ជីវិតញូនរបស់យើងក៏បញ្ញាបញ្ញាមកមើលក្លីមតែក្លីមក៏បានប្រាប់ថាមិនបាត់ខ្វាយខ្វល់ពីនាងទេទៅជួយសូហ៊ូនឲ្យលឿនទៅគឺមានតែលោកទេដែលអាចតទល់ជាមួយនឹង Next Cross បានបន្ទាប់ពីនិយាយរួចក្លីមរបស់យើងក៏បានស្លាប់នៅនឹងកន្លែងអពៈ Next Cross ក៏ចង់មកសម្លាប់ញូនរបស់យើងចោលតែត្រូវបានស៊ូហ៊ូននឹងជួយទ្រប៉ុន្តែបានមួយសន្ទុះបន្ទាប់ពីព្រះអាទិត្យចាប់ផ្ដើមរះម្ដងទៀតព្រះច័ន្ទក៏ចាប់ផ្ដើមបញ្ចេញពន្លឺអញ្ចឹងថាមពលរបស់សូហ៊ូនរួមជាមួយនឹងញូននឹងក៏ចាប់ផ្ដើមមានម្ដងទៀតពួកគេក៏ចាប់ផ្ដើមវាយបកទៅលើ Next Cross វិញប៉ុន្តែលើកនេះញូនរបស់យើងគាត់ក៏បានប្រើវេទមន្តដ៏អស្ចារ្យរបស់គាត់មួយទៀតគឺការចូលទៅក្នុងក្តីសុបិនរបស់ Next Cross បន្ទាប់មក Next Cross ពិតជាមានការខឹងសម្បារមែនទែនដោយសារតែញូនចូលមកក្នុងក្តីសម័យរបស់ខ្លួនហើយ Next Cross ក៏មិនអាចធ្វើអ្វីញូនបានដែរដោយសារតែញូនគឺជាអ្នកគ្រប់គ្រងក្តីសម័យរបស់ Next Cross នេះបន្ទាប់មកញូនរបស់យើងក៏បានប្រើធម៌ពលអស្ចារ្យរបស់ខ្លួនទាញបិសាចពស់ចេញពីខ្លួនរបស់ Next Cross បន្ទាប់ពីទាញបានជោគជ័យហើយញូនរបស់យើងក៏បានភ្ញាក់មកពីដំណេកវិញពេលដែលភ្ញាក់មកក៏ប្រទះឃើញថាពេលនេះតំបន់ភ្នំភ្លើងភ្លុកភ្លើងអីហ្នឹងក៏បានប្រែក្លាយទៅជាតំបន់រុក្ខជាតិដ៏សស់បំព្រងហើយ Next Cross របស់យើងក៏បានប្រែក្លាយទៅជាដុំថ្មហើយបញ្ចេញទឹកមកយ៉ាងអស្ចារ្យអញ្ចឹងអ្វីៗគ្រប់បែបយ៉ាងក៏ត្រឡប់មករកភាពស្ងប់វិញដែរសូហ្វវុនក៏បានសរសើរញូនចេញពីចិត្តតែម្ដងដោយហៅញូនថាអ្នកការពារព្រះច័ន្ទដ៏អស្ចារ្យបំផុតបន្តមកទៀតញូនរបស់យើងក៏បាននាំសាកសពរបស់ក្លីមដាក់នៅលើថ្មមួយហើយខ្លួនក៏បានរៀបចំសាកសពរបស់ក្លីមនឹងឲ្យស្អាតដូចមុនវិញហើយក៏បានកាច់ព្រះច័ន្ទមួយចំណិតឲ្យក្លីមរបស់យើងដាក់លើដើមទ្រូងរបស់នាងហើយក៏ដើរចាក់ចេញពីទីនោះទាំងទឹកភ្នែកក្រោយមកញូនរបស់យើងក៏បានបង្ហោះព្រះច័ន្ទដូច្នេះពេលនេះព្រះអាទិត្យនិងព្រះច័ន្ទនឹងបានឡើងដំណើរគ្នាហើយរុក្ខជាតិអ្វីគ្រប់បែបយ៉ាងក៏ចាប់ផ្ដើមមានជីវិតជីវ៉ាឡើងវិញសូហ៊ូនក៏បានគប់យកព្រះអាទិត្យឲ្យត្រឡប់មកក្បែរភពផែនដីវិញហើយពន្លឺព្រះអាទិត្យក៏បានចែងចាំងទៅលើសាកសពរបស់ក្លីមដែលធ្វើឲ្យក្លីមនាងចាប់ផ្ដើមមានជីវិតម្ដងទៀតប៉ុន្តែជីវិតរបស់ក្លីមលើកនេះគឺខុសពីមុនដោយសារតែនាងកើតឡើងម្ដងទៀតដោយធម៌ពលនៃព្រះច័ន្ទដូច្នេះទោះបីជាព្រះអាទិត្យចែងចាំងមកលើនាងយ៉ាងណាក៏នាងមិនរលាយដែរហើយទោះជាពេលនាងនៅពេលយប់ក៏នាងមិនកកដូចពីមុនដែរអញ្ចឹងនាងក៏បញ្ញារត់មករកញូនក្នុងកំឡុងពេលនោះសូហ៊ូនក៏បានប្រទះឃើញក្លីមគាត់ក៏សប្បាយចិត្តឪពុករបស់ក្លីមក៏ឃើញកូនស្រីរបស់ខ្លួនគាត់ក៏សប្បាយចិត្តដូចគ្នាចំណែកឯញូនណាបែរកំសត់ទឹកភ្នែកអញ្ចឹងណាគាត់ក៏បានសម្លឹងឃើញថាក្លីមកំពុងតែស្រែកហៅគាត់អញ្ចឹងគាត់ក៏បញ្ញាដើម្បីមកយកក្លីមឡើងមកលើប្រាសាទរបស់គាត់អញ្ចឹងណាហើយពួកគេក៏បានថើបគ្នានៅទីនោះទៅអញ្ចឹងរឿងរបស់យើងគឺចាប់ត្រឹមតែប៉ុណ្ណេះបាទ Happy Ending នឹងឯងអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Subscribe ដាក់កណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗទាន់ចិត្តដូច្នេះខ្ញុំរត់សូមអរគុណសូមជម្រាបលា